សោសូលិចស៊ីនបងប្អូនសោសូលិចស៊ីនរបស់អាមេរិកដែលយើងយកមកក្រវាត់ដែកសម្រាប់ការពារចោលគោះសម្រាប់ការពារចោលដាក់ទឹកអាស៊ីតអញ្ចឹងសោដែលខ្ញុំក្រវាត់ដែកបកែហើយមមហើយបងប្អូនត្រូវប្រយ័ត្នសយោពេលណាសយោផ្សារតិចពេកគេលែងគោះសោគេទៅជាកាត់សយោអញ្ចឹងបងប្អូនផ្សារឲ្យជាប់ផ្សារឲ្យមមបាទសោសូលិចស៊ីនបងប្អូនតែងតែសួរថានេះ បងប្អូនតែងតែសួរថាចាក់ហាលភ្លៀងបានអត់ចាក់ហាលថ្ងៃហាលខ្យល់បានអត់ចាក់បានបងប្អូននេះជាប្រភេទសោសូលិចស៊ីនហើយជាប្រភេទតួស្ពាន់តួស្ពាន់នេះបដូលខាងក្នុងស្ពាន់នេះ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 បដូលខាងក្នុងស្ពាន់អញ្ចឹងស្ពាន់វាអត់ចេះច្រេះទេបងប្អូនអាចចាក់ហាលភ្លៀងហាលថ្ងៃហាលខ្យល់បានមកស្រឡាញ់អញ្ចឹងណាបាទតួស្ពាន់ក្របស្ពាន់បដូលស្ពាន់កូនក៏ស្ពាន់ដែរជាប្រភេទសោសូលិចល្អនេះបងប្អូន ពេលណាដែលគេគាស់កគូតខាងក្រោយនេះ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 គេគាស់កគូតខាងក្រោយហ្នឹងផាច់មកវារបូតអញ្ចឹងណែនេះវារបូតអញ្ចឹងពេលដែលរបូតអញ្ចឹងគេមិនយកអីវ៉ាន់អស់អញ្ចឹងបងប្អូនប្រយ័ត្នឲ្យមែនតែនសោសូលិចស៊ីនដែលយើងយកមកក្រវាត់ដែកនេះសម្រាប់ការពារចោលគាស់បងប្អូននេះនេះយើងក្រវាត់ពាត់ជុំវិញអញ្ចឹងមកនេះចិត្តអស់ហើយអត់មានកន្លែងគាស់ទេបាទហើយសោសូលិចស៊ីនរបស់យើងនេះ សោសូលិចស៊ីនរបស់យើងគឺមាន3ខ្នាតបងប្អូនមានលេខ Air 50ទូជាងគេនេះសម្រាប់ចាក់ទ្វាររូតបងប្អូននេះ Air 50ទូជាងគេសម្រាប់ចាក់ទ្វាររូត Air 60កខ្លីសម្រាប់ចាក់ទ្វារដែកនេះ Air 60កខ្លី Air 60កវែង Air 60L កវែងនេះសម្រាប់ចាក់ទ្វារដែលមានសយោឃ្លាតឆ្ងាយពីគ្នាបងប្អូនអាចចាក់បានណាបាទហើយជាពិសេសបងប្អូនអាចរៀបជាប្រភេទ Master ចូលគ្នាបានណា 3មុខនេះបងប្អូនប្រើកូនតែមួយបានខ្ជិលកាន់កូនសោច្រើនត្រូវការប្រមាណមេក៏ខ្ញុំរៀបឲ្យបានដែរស្រេចលើបងប្អូនត្រូវការបាទរៀបជាប្រភេទ Master ដូចបងប្អូនយើងចេះគាត់យកជាប្រភេទ Master គាត់កំងហើយជាប្រភេទ Master ប្រើកូនតែមួយគាត់យកជាប្រភេទកខ្លីចូលគ្នានេះខ្ជិលកាន់កូនសោច្រើនចាក់មួយណាក៏បានដែរអញ្ចឹងស្រួលប្រើណាហើយសោសិតតែយើងក្រវាត់ដែកសម្រាប់ការពារគេគោះសម្រាប់ការពារគេដាក់ទឹកអាស៊ីតអញ្ចេះ បាន100%បាទអរគុណអញ្ចឹងបងប្អូនត្រូវការកំងសោសូលិចស៊ីនរបស់ខ្ញុំយកទៅប្រើបងប្អូនតាក់ទងតាមលេខទូរស័ព្ទនេះដែលខ្ញុំដាក់នេះឬក៏តាម Telegram មកបើត្រូវការយកទៅប្រើពិតប្រាកដមែនបងប្អូនទេមកខ្ញុំមកលឿនណាបាទដាក់ការកំងបានជាប្រភេទ Master អញ្ចេះ2ថ្ងៃហើយហើយបើរាយរាយអញ្ចេះពេលខ្លះខ្ញុំធ្វើច្រើនខ្ញុំដាក់ឲ្យបងប្អូនភ្លាមភ្លាមតែបើអត់ទាន់មួយថ្ងៃបានបានណាបងប្អូនកំងមុនបានបាន បាទអរគុណអញ្ចឹងបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដឬក៏ប័ណ្ណបញ្ជានេះប័ណ្ណបញ្ជានេះចុចស្ពឹកចុចយឺតចុចអត់ងាយចេញឬក៏ប័ណ្ណបញ្ជាខ្លះថ្មនៅខាងក្នុងចង់ដូរប័ណ្ណបញ្ជាថ្មីថ្មនៅខាង